nhóm mua lâm mình riêng nơi xã la xí xã mày mi ở du đập ramឆ្នាំ ខ្ញុំបានឈ្មោះសុសក្តានុពលខ្ញុំមកពីសាលាស៊ីសាថ្មីខ្ញុំមានអាយុ15ឆ្នាំ ខ្ញុំបាទឈ្មោះគុណនវកខ្ញុំមកពីសាលាអាស៊ីសាថ្មីខ្ញុំមានអាយុ13ឆ្នាំ ពួកយើងមកពីក្រុម Smart Tech ជារៀងរាល់ឆ្នាំនៅប្រទេសកម្ពុជាតែងតែមានគ្រោះទឹកជំនន់ដែលបណ្ដាលឲ្យបាត់បង់ធនធានកសិកម្មនិងបាត់បង់ជីវិតសត្វរុក្ខជាតិនិងអាចឈានទៅដល់ការបាត់បង់ជីវិតមនុស្សទៀតផងជាហេតុនេះហើយទើបពួកយើងបានបង្កើតឧបករណ៍មួយដែលអាចទាក់ទងទៅរាជរដ្ឋាភិបាលបានលឿនអំពីគ្រោះទឹកជំនន់នៅក្នុងតំបន់ឬនៅក្នុងប្រទេសកម្ពុជា ហើយឧបករណ៍នេះមានឈ្មោះថា Plot Alarm ក៏មូលហេតុដែលពួកយើងបង្កើតឧបករណ៍នេះឡើងនៅពេលដែលមានទឹកជំនន់ដែលខ្លាំងហួសកម្រិតដែលអាចធ្វើឲ្យគ្រោះថ្នាក់ដល់ពួកយើងទាំងអស់គ្នាវានឹងផ្ដល់ដំណឹងទៅរដ្ឋាភិបាលទាន់ពេលវេលាហើយឧបករណ៍នេះយើងបង្កើតឡើងដោយ Solar Arduino មួយ SIM និង Distance Sensor ជាចុងក្រោយពួកយើងរំពឹងថាឧបករណ៍នេះអាចប្រាប់រាជរដ្ឋាភិបាលទាន់ពេលវេលា